សូមគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីអញនោះថាមែនមែនក្រោយពេលធ្លាយរឿងលោកមាសខ្លាំងៗរួញស្រាប់តែលោកផៃវណ្ណៈបានបង្ហោះសារមួយថាចាតើលោកផៃវណ្ណៈបានបង្ហោះសារបែបណាឲ្យលើយើងតាមដានរឿងលំអិតទាំងអស់គ្នាសូមរំលឹកឡើងវិញថាកាលពីម្សិលមិញនេះពិតជាមានរឿងភ្ញាក់ផ្អើលជាខ្លាំងក្រោយមានការបង្ហោះសារមួយចេញពីគណនី Facebook ដែលមានឈ្មោះថាថៃម៉ូបានទម្លាយនៅអំពើទុច្ចរិតរបស់ម្ចាស់ហាងលក់មាសពេជ្រចំខ្វាន់បងស្រីបង្កើតរបស់កញ្ញាដានីខ្វាន់ដែលបានលក់មាសមិនសុទ្ធឲ្យខ្លួនថែមទាំងបានប្រើពាក្យពេជ្រជាច្រើនថែមទៀតផងភ្លាមៗនោះចំខ្វាន់ក៏បានចេញមុខប្រាប់អ្នកសារព័ត៌មាននៅក្នុងស្រុកមួយថាវាជា fake account ដើម្បីជន់ពន្លិចគេតែប៉ុណ្ណោះបើសិនជាតែមាសលេងស្ពាន់មែនដាក់រូប account ពិនបង្ហោះមាសបង្ហោះវិក័យប័ណ្ណមកដោយមាសពេញដែលអតិថិជនទិញពីហាងខ្ញុំសុទ្ធតែមានវិក័យប័ណ្ណមានត្រាត្រឹមត្រូវ print ចេញពី computer ក្នុងនោះឈ្មោះអតិថិជននិងលេខទូរស័ព្ទក៏មានដែរដោយមានឯកសារជាក់លាក់ដើម្បីតម្កល់ទុកបើសិនជាអ្នកត្រឹមត្រូវបង្ហោះអ្វីឲ្យពិតមកកំលួចវាឈ្មោះគេយ៉ាងដូច្នោះយ៉ាងណាមិញក្រឡេកទៅមើលគណនី Facebook របស់លោកផៃវណ្ណៈក៏បានបង្ហោះសារមួយក្រោយពីល្បីរឿងនេះដោយលោកបានសរសេររៀបរាប់ថាកាបូបคล้ายๆដោះស្រាយមិនទាន់ចប់ផងឥឡូវលេចរឿងមាសคล้ายๆកំតិចមាសលាយស្ពាន់ទៀតហើយបើរកស៊ីបោកប្រាស់គេម្លឹងម្លឹងកិច្ចកុកមិនរួចទេនាងចានេះគឺជាសារមួយឃ្លាពីលោកផៃវណ្ណៈក្រោយល្បីរឿងលក់មាសคล้ายๆហាងរបស់អ្នកនាងចំខ្វាន់ដែលរឿងរ៉ាវលក់កាបូបคล้ายๆមិនទាន់ដោះស្រាយចប់ផងឥឡូវមានករណីល្បីលក់មាសលេខស្ពាន់ថែមទៀតហើយចាហើយយើងរងចាំមើលទាំងអស់គ្នាថាតើអ្នកនាងចំខ្វាន់នឹងបកស្រាយបែបណាទៀតហើយមាសនោះគឺពិតជាលេខស្ពាន់ពិតមែនដែរឬទេយើងនឹងតាមដានរឿងនេះជាបន្តទៀតចាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា